គឺហាលើ social media គឺហាលើ social media មិនប្រកាសថាអត់ជាពាក់លុយគេទេ ចាំមិនបណ្ដាញថាខ្ចីលុយគេទៅផ្ទះគ្នា ហ្នឹងហើយ អាប់គីឡូធ្វើជាស៊ី វាឈឺចាប់ហ៎ជាពិសេសអាមិត្តភ័ក្ដិហ្នឹងហ្មងរបៀបមានអារម្មណ៍ថាជុំអានេះវាមានលុយមិនបានវាអត់សងអញហើយវាទៅយកលុយទៅប៉ាវគេផឹកប៉ាវអីអួតស្រីអួតអីចឹងទៅអាហ្នឹងគឺជាអារម្មណ៍ម្ចាស់លុយ វីដេអូនេះគឺជួយបងប្អូនដើម្បីទាលុយគេ អត់ទេខ្ញុំគិតថាវីដេអូនេះល្អមែនទែន លើកដៃប្រណម្យជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់កម្មវិធីជួយទាលុយភ្ញៀវកិត្តិយសដំបូងនៃកម្មវិធីរបស់យើងគឺលោក ហ៊ុន HB សាច់ឯងវាអត់លុយមួយរៀលទេវីដេអូនេះក៏គ្មាន sponsor ដែរតោះឥឡូវសំណួររសើបតាំងពីទុយមកដល់ប៉ុណ្នេះធ្លាប់មានអ្នកខ្ចីលុយអត់ គេគេខ្ចីខ្ញុំអត់សូវមានច្រើនទេប៉ុន្តែបើខ្ញុំខ្ចីគេ ច្រើន មានច្រើនប៉ុន្តែអត់ដែរខ្ចីអ្នកផ្សេងទេខ្ចីតែមួយឯងនឹងឯង មានប្រវត្តិគេខ្ចីលុយឲ្យគេអត់សងអីអត់ មាន មាន បាទមាន ឥឡូវអាចបង្ហើបបានអត់ថាអ្នកខ្ចីនេះជាសាច់ញាតិឬមកក៏ជាមិត្តភក្តិ មិត្តភ័ក្តិកាលនៅរៀនយើងរៀងស្និទ្ធគ្នាដែរយើងរាប់អានគ្នាគេមកពឹងយើងម្ដងយើងអត់ឲ្យមានអារម្មណ៍ថាដូចខុសមួយខ្លួនឯងអញ្ចឹងក៏ឲ្យគេខ្ចីទៅគេថាអត់យូរទេខ្ចីហ្នឹង គេប្រាប់ថាប្រហែលថ្ងៃឲ្យ គេថា4ថ្ងៃ ខ្ចីមកខ្ចីមក 20រៀលពេលហ្នឹងយើងអត់សូវមានលុយទេណាបងរបៀបយើងមានតែ50រៀលអីអញ្ចឹងទុកក្នុងខ្លួនអញ្ចឹងពេលហ្នឹងគេខ្ចីយើងក៏អត់គិតដល់ថ្ងៃគេអត់សងដែរបន្ទាប់ពី4ថ្ងៃក្រោយមកយើងអត់ហ៊ានទាទេមនុស្សខ្ញុំនិយាយមែនអត់អត់ចេះទារបៀបអត់ដាច់ចិត្តនឹងទាបើសិនជាមនុស្សស្គាល់គ្នាដូចខ្ញុំមួយមួយថ្ងៃអាហ្នឹងស្រួលនិយាយគ្នាវិញ តាំងពីរយៈពេលដែលគេខ្ចីមកដល់ឥឡូវហ្នឹងប្រហែលឆ្នាំហើយ អីយូរដែរតាំងពី2021អីអ្វីដែលខ្ញុំគិតចុងក្រោយអត់មានគិតច្រើនទេខ្ញុំគិតថាធ្វើបុណ្យអហោសកម្មមកចុះ អាហ្នឹងគេខ្ចីតាម20ដុល្លារហើយចុះបើឡើងដល់200 2000ហ៊ានទៀត អេអាហ្នឹងទាហើយ ធ្លាប់គិតអត់ថាមិត្តភក្តិគ្នាឯងខ្ចីលុយចឹងហើយយើងក្រាញចិត្តអត់ហ៊ានទាវាអាចនឹងប៉ះពាល់ដល់តំណែងមិត្តភក្តិ ជាក់ស្ដែងគឺវាអញ្ចឹងមែនបងបើយើងទាភាគច្រើនដល់ខូចឯងតំណតំណងហ្នឹងអញ្ចឹងបានសុខចិត្តអត់ទាយើងឃើញគេមានលុយអញ្ចឹងហើយគេអត់សងយើងឯងប៉ុន្តែគេ show ចេញមកគេទិញនេះទិញនោះគេចូលផឹកចូលអីអញ្ចឹងទៅពេលខ្លះរៀងខឹងដែរ ចាំមិនបណ្ដាញថាខ្ចីលុយគេទៅផ្ទះគ្នា ហ្នឹងហើយ អាប់គីឡូធ្វើជាស៊ី ប៉ុន្តែជាក់ស្ដែងក្នុងសង្គមយើងហងៃគឺអញ្ចឹងមែនភាគច្រើន គឺហាលើ social media គឺហៅលើ social media មិនប្រកាសថាអត់ជាពាក់លុយគេទេ យើងឃើញច្រើនមិនមិនយើងនិយាយចេះចុចអីទេស្រីស្អាតប្រុសសង្ហានៅលើ social media ហ៊ឺហាដល់ពេលជាក់ស្ដែងគេផុសជាពាក់លុយគេអត់សងចុះធ្លាប់បាត់បង់ចំណងមិត្តភាពដោយសារការដែលខ្ចីលុយគ្នាហ្នឹងអត់ អឺអត់ទេខ្ញុំ អត់ទេដោយសារមូលហេតុអីយើងស្ដាយមិត្តភាពហ្នឹងយើងអត់ហ៊ានទាលុយគេ បាទដោយសារលុយវារៀងតិចដែរអញ្ចឹងគាត់ថាអូសុខចិត្តរក្សាមិត្តភាពវិញដោយសារតែជីវិតមនុស្សយើងយើងក៏អត់អាចដឹងដែរថាយើងនឹងរលូនរហូតពេលខ្លះថ្ងៃណាមួយយើងអាចនឹងពឹងគេម្ដងដោយសារតែលុយវារៀងតិចដែរអញ្ចឹងណាបាទ ហ្នឹងមកលុយចូល 2K ប្រហែលជាមិត្តភាពដាច់ អូ ហើយ ដាច់ហើយ 2K អត់ទេ 2K ច្រើនណាស់ មានអីផ្ដាំទៅអ្នកដែលទម្លាប់ទម្លាប់ខូចខ្ចីលុយគេមិនចង់សងឯងនិយាយបញ្ចេញអារម្មណ៍មួយទៀតក្នុងនាមយើងជាម្ចាស់លុយនេះអារម្មណ៍មិនអីមិនមកមកប្រើមក ពេលដែលខ្ចីលុយគេយើងនិយាយមិនយើងធ្វើតាមនឹងផងដោយសារតែលុយវាពិបាករកអញ្ចឹងទៅមិនថាតិចក្តីច្រើនក្តីយើងកុំយកអាលុយនឹងដើម្បីបំផ្លាញកិត្តិយសខ្លួនឯងចង់ថាកុំខ្ចីឲ្យបាត់ហើយក្នុងនាមយើងជាម្ចាស់លុយនេះនៅពេលដែលឃើញគេហ៊ឺហាខាងក្រៅគេអត់យកលុយមកសងយើងវាឈឺចាប់ហ៎ជាពិសេសអាមិត្តភ័ក្ដិហ្នឹងហ្មងរបៀបមានអារម្មណ៍ថាជុំអានេះវាមានលុយមិនបានវាអត់សងអញហើយវាទៅយកលុយទៅប៉ាវគេផឹកប៉ាវអីអួតស្រីអួតអីចឹងទៅ អាហ្នឹងគឺជាអារម្មណ៍ម្ចាស់លុយ ត្រូវត្រូវត្រូវ បាទ អញ្ចឹងពាក្យដែលគាត់និយាយទាំងប្រមាណហ្នឹងគឺជាពាក្យក្នុងចិត្តដែលខ្ញុំចង់ផ្ដាំតាមរយៈវីដេអូនេះដូចគ្នាហើយបើសិនជាបងប្អូនណាដែលត្រូវបានគេខ្ចីលុយហើយខ្លាចចិត្តគេមិនហ៊ានទាគេអាចមកចូលក្នុងវីដេអូខ្ញុំមកនិយាយក្នុងវីដេអូខ្ញុំបានវីដេអូនេះគឺជួយបងប្អូនដើម្បីទាលុយគេ បាទអត់ទេខ្ញុំគិតថាវីដេអូនេះល្អមែនទែនកម្មវិធីនេះល្អដោយសារតែអ្នកខ្លះមនុស្សខ្លះគឺគេអត់ហ៊ានទាលុយហ្មងអត់ហ៊ានទេអញ្ចឹងបើសិនជាបានចូលក្នុងវីដេអូនេះយើងអាចនិយាយក្នុងនឹងហើយបើសិនជាអ្នកជាពាក់លុយគេនឹងគេមានខួរក្បាលគិតអីត្រឹមត្រូវមានសតិត្រឹមត្រូវគេប្រកាសជាដឹងខ្លួនគេល្អៀខ្លួនគេសងយើងហើយបាទ ប៉ុន្តែអ្នកខ្លះគាត់ភ្លេចវិញ បាទអូអាហ្នឹងបើបើភ្លេចហ្មងអាហ្នឹងមិនមែនជាកំហុសរបស់ អ្នកខ្លះអ្នកខ្លះគឺគាត់ភ្លេចពិតប្រាកដមែនហ្មងគាត់មិនមែនមានបំណងថាអត់សងទេតែគាត់ភ្លេចហើយត្រូវម្ចាស់បំណុលអត់ហ៊ានទាគាត់ព្រោះខ្លាចចិត្ត បាទ អើទៅអញ្ចឹងទៅយូរយូរទៅជាឆ្ងល់ឡើងអីមិនបានប្លែកមែនអត់ចង់និយាយស្ដីហ៎តាមពិត បាទ យើងនេះจะពាក់លុយគេតែយើងភ្លេច ហ្នឹងហើយ គេអត់ហ៊ានទាអញ្ចឹងក្នុងវីដេអូនេះបងប្អូនអាចមកនិយាយជាប្រយោជន៍បានជៀសវាងជួបហេតុការណ៍បែបហ្នឹងប៉ុន្តែបើសិនជាចូលលក្ខណៈថាឆាតទៅទាគឺចាំស្អែកចាំ3ថ្ងៃក្រោយឥឡូវដាច់លុយហើយអត់ទាន់មានទេចាំមើលដល់ចុងខែចាំបើកលុយចាំសងរហូតយូរយូរទៅលែង reply ខ្លាចទៅជាប្លុកអាហ្នឹងគឺឪវីដេអូនេះទៀតក៏ជួយមិនបានដែរអត់ដឹងធ្វើម៉េចទេវីដេអូនេះអាចជួយបានមួយផ្នែកតូចហើយអាចបងប្អូនមកចែកម្លែកបទពិសោធន៍ជូរចត់ដែលធ្លាប់ត្រូវគេជាពាក់លុយធ្លាប់ដាច់ចំណងមិត្តភាពដោយសារតែការខ្ចីលុយជាពាក់លុយគ្នាហ្នឹង ឬមួយក៏ធ្លាប់ទទួលបានគុណតាមរយៈដែលគេឲ្យលុយយើងខ្ចីឧទាហរណ៍ថាប្រឯងដាច់លុយខ្លាំងណាស់ខែហ្នឹង បាទ បាន50រៀលហ្នឹងហើយដើម្បីបន្តដំណើរជីវិតទៅមុខទៀតហើយដល់ពេលដែលយើងមានបានយើងសងគេវិញអាហ្នឹងគឺជាអ្នកមានគុណមួយរបស់យើងហើយ បាទ យេអាចមកចែករំលែកបាននៅក្នុងវីដេអូនេះអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងជ្រាបហើយទទួលបានពីអ្វីដែលពួកខ្ញុំចង់ចែករំលែកទៅគឺដើម្បីឲ្យយើងល្អទាំងអស់គ្នាអ្នកដែលជាពាក់លុយគេសូមយកអារម្មណ៍គេមកដាក់អារម្មណ៍ខ្លួនឯងបើសិនជាយើងកំពុងតែដាច់លុយហើយសុខចិត្តឲ្យលុយទៅគេខ្ចីហើយអ្នកដែលខ្ចីនឹងគឺមិនខ្វល់ពីយើងនៅពេលដែលយើងដាច់លុយយើងទៅទាគេវិញគេមិនអើពើជាមួយយើងតាអារម្មណ៍យើងឈឺចាប់យ៉ាងណាហើយអីដែលសំខាន់បំផុតគឺមានលុយហើយអត់ព្រម បាទ ឆ្លៀតសងយើងខ្លះទេបែរជាទៅហឺហាលយឆាយដើរលេងផឹកស៊ីថត add story ឌឺយើងវិញទៀត ហើយខ្ញុំសុំនិយាយមួយទៀតចង់ផ្ញើទៅអ្នកដែលពេលដែលយើងផឹកស៊ីឬក៏ញ៉ាំអីជុំគ្នាទៅពេលទៅថាចាំដល់ផ្ទះចាំបាញ់ឲ្យផ្ញើឲ្យហើយបន្ទាប់មកបាត់ឈឹងហ្នឹងហ្នឹងផ្ញើដែរ អឺបញ្ញាដែរបញ្ញាដែរ OK OK អញ្ចឹងបងប្អូនទាំងគ្នាដើម្បីរក្សាចំណងមិត្តភាពបានយូរខ្ញុំចែករំលែក tip មួយនៅពេលដែលទៅ party ផឹកស៊ីជុំគ្នាអញ្ចឹងទៅញ៉ាំអីជុំគ្នាឬមកក៏ធ្វើអីដែលធ្វើជុំគ្នាត្រូវ share លុយគ្នាទៀងទូរស័ព្ទចុចកាសចូលមកថ្ងៃហ្នឹងគ្នាយើងមកម្នាក់តោះ share លុយគ្នានិយាយអញ្ចឹងបដាយមកហើយបើក QR code អ្នកណាគេដែលចេញលុយបើក QR code scan យកម្នាក់មួយមួយហើយកុំចាំដល់ផ្ទះតែចាំដល់ផ្ទះគឺបាត់ហើយអ្នកខ្លះគឺគេត្រឹមត្រូវទៅOK គេមានទំនួលខុសត្រូវគឺគេ scan ឲ្យទៅអ្នកខ្លះគឺធ្វើផ្លិចយកតំណជាពិសេសខ្ញុំផ្ទាល់ខ្លួនឯងនេះខ្ញុំជួបញឹកញាប់ខ្លាំងណាស់អារបៀបថាំងចាំដល់ផ្ទះចាំផ្ញើ QR code តាម chat អីទៅមានណាផ្ញើស៊ីនឲ្យចោលអត់ reply ហើយយើងទៅទាមិនអារបៀបម្នាក់7រៀលម្នាក់10រៀលម្នាក់2 10រៀលខ្ញុំមានអារម្មណ៍ថាពិបាកទា ប៉ុន្តែបងប្អូនយើងខ្លះក៏គាត់ល្អដែរដល់ផ្ទះគឺគាត់ scan ឲ្យមែនតែពេលខ្លះគាត់អាចនឹងភ្លេចអីចឹងទៅ អញ្ចឹងវីដេអូយើងដល់ទីបញ្ចប់ហើយបងប្អូនទទួលបានអីខ្លះមានបទពិសោធន៍អីខ្លះពីរឿងរ៉ាវទាំងអស់ហ្នឹងអាច comment ចែករំលែកខាងក្រោមតាម comment ក្រុមការងារយើងនឹង scroll មើលរាល់ comment ល្អល្អយើងនឹង add ចូលនៅក្នុងវីដេអូក្រោយហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ចូលមកថតកម្មវិធីជាមួយខ្ញុំក៏ចូលបានតែខ្ញុំបញ្ជាក់ឲ្យខ្ញុំអត់មានលុយឲ្យទេដោយសារកម្មវិធីនេះក៏អត់មាន sponsor ដែរគឺយើងថតលេងចែករំលែកបទពិសោធន៍ទៅកាន់សង្គមបច្ចុប្បន្នទាំងអស់គ្នាអរគុណជំរាបលាសន្យានឹងជួបគ្នានៅវីដេអូក្រោយទៀតហើយបើសិនជាមានកំហុសខុសឆ្គងនៅកាយវិការណាមួយដែលការឡើងមិនសមរម្យឲ្យពួកខ្ញុំទាំងពីរសូមមេត្តាខន្តីអភ័យទោសអរគុណ bye bye.